វាគ្រាន់តែថាវាស្រាលជាងនៅមនុស្សមនុស្សយើងវាមានជារាមានព្យាធិដល់ទៅទេវតាទៅគេវាអត់មានជារាអត់មានព្យាធិតែមានមរណៈណាក៏នៅតែຕົកចឹងដែរមានទេវតាភ័យបន់ស្រន់ដោយតែមនុស្សយើងចឹងដែរចិត្តងប់ទៅភ័យរត់រស់ទីពឹងដែរនឹងទេវតាណាដូចជាទេវតាមួយអង្គនោះទេវតាតាតបែកញើសចិត្តងប់ហើយទេណាមកជីវិតទេវតាអត់ដែលបែកញើសទេឲ្យតបែកញើសស្រាក់ស្រាក់ហ្នឹងដឹងខ្លួនណាអូអញចិត្តងប់ហើយតែចិត្តងប់ភ័យដែរទេវតាឬក៏ប្រែចាស់មកផ្លេតហ្នឹងចាស់មកផ្លេតហ្នឹងតែអត់មានបុណ្យអីតទៅទៀតងប់ហេណាទេវតាមួយអង្គនោះដល់តែប្រែខ្លួនចាស់បែកញើសស្រាក់ស្រាក់ទៅមិនដឹងថារស់អីជាទីពឹងរត់មករស់ព្រះអង្គបានព្រះអង្គសម្ដែងធัวសម្ដែងធัวប្រោះទៅបានសម្រេចសោតាទៅភាពចាស់នឹងក៏បាត់បង់ទៅព្រោះបុណ្យថ្មីវាកើតឡើងក៏បាននៅក្នុងសុគតិនឹងតទៅទៀតតែដូច្នេះក្នុងនាមជាមនុស្សយើងណាតែមិនមែនចេះត្រឹមតែបន់ស្រន់ងល់ក៏ពីទេវតាទេមានទេវតាសុំសេចក្តីសុខពីមនុស្សវិញណាដែរណារឿងជីវិតនៅក្នុងលោកនេះមានទុកគ្រប់គ្នាមានទុកតែមនុស្សយើងទេទេវតាមានទុកដែរជួនកាលចែកប្រពន្ធគ្នាអត់ត្រូវទេវតាឆ្លោះគ្នាណាមានទេវតាទាស់គ្នាតដើមប្រពន្ធគ្នាអត់ត្រូវក៏មានដែរដូចនាងរឿងនាងរោហេនីអីណាដែលធ្វើបន់ទៅដល់ទៅកើតនៅព្រំបទលទេវតា4អង្គនោះណាឃើញទេអីដល់ឃើញទៅនោះទេបោះខ្ញុំទេមួយទីទេបោះខ្ញុំទេនៅក្នុងដីខ្ញុំវានៅចំអាព្រំបទលទាំង4ណាដែលដីជាប់គ្នាប្រកែកគ្នាត្រូវយកទៅប្តឹងបើអិនដឹងបើអិនសួរថាមើលអ្នកឯងវាកើតទុកសោកចិត្តរឿងអីបានប្រាប់ថាបើពិតព្រះសម្បត្តិទេបើខ្ញុំតាំងពីឃើញនាងមកបេះដូងរបស់ខ្ញុំនោះដូចជាស្គួចេយ៉ាងគេទូងឌុងឌុងនិយាយពីបេះដូងនោះឌុកដាក់ឌុកដាក់ណាអត់ឈប់ឈួរសោះកើតទុកដេកមិនលក់បក់មិនលហើយមើលទេវតាកើតទុកអញ្ចឹងដែរមើលអីទេវតាមួយទៀតនោះមិនដែរឃើញនាងមកហ្នឹងខ្ញុំតាំងពីឃើញនាងមកភ្នែកខ្ញុំលៀនដូចភ្នែកក្តាមណាគឺថាសម្លឹងនាងបើថាបាត់នាងពីកែវភ្នែកមិនអាចបាត់បានទេត្រូវតែសម្លឹងឲ្យជាប់ខ្លាចនាងទៅបាត់ហើយប្រពន្ធម្នាក់1000ហ្នឹងណាវានៅមកត្រូវការមួយហ្នឹងទៀតណាអីទេវតាមួយទៀតនោះថាតាំងពីឃើញនាងកាលណាមកចិត្តនឹងរវើរវេកដូចកតុយទុំដែលគេដោតលើចាក់ដីអញ្ចឹងបក់ចុះឡើងចុះឡើងលវើលវាយអត់នៅនឹងអញ្ចឹងហើយមួយទៀតនោះថាតាំងពីឃើញនាងមកនឹងចិត្តនឹងតែងតែបញ្ជូនទៅរស់សម្រាប់នាងដូចទឹកជ្រោះហូរទម្លាក់ពីភ្នំអញ្ចឹងណាដេកលក់ទេអីបើអិនសួរថាចុះណែឯងឃើញនាងតាំងពីកាលមកមិនឃើញតាំងពីព្រឹកមកអើអ្នកឯងឃើញនាងតាំងពីព្រឹកអាចទ្រាំបានរហូតថ្មនេះចំណែកគ្នាវិញគ្រាន់តែឃើញនាងភ្លាមយើងគិតថាបើមិនបាននាងទេខ្ញុំងាប់ឥឡូវហ្នឹងប្អូនថាបើមិនបាននាងទាំងនេះងាប់ហ្មងអីប្អូនហ្នឹងប្រពន្ធពីកោកលាស់ម្នាក់ឯងហើយហ្នឹងហើយគឺនៅការទុកដោយសារនាងរោហេនីហ្នឹងមួយទៀតណាបានទេវតាទាំង4អង្គហ្នឹងគេថាអឺយើងសុខចិត្តអត់ទៅចោះឲ្យព្រះរាជាស្ដេចទេវតាហ្នឹងបានទៅចោះកុំឲ្យព្រះអង្គងាប់ចោលយើងអីណាដូច្នេះសេចក្តីទុកហ្នឹងមិនមែនចេះតែមនុស្សយើងបន់ស្រន់សុំពីទេវតាទេជួនកាលទេវតាទាស់គ្នាមើលទៅទាស់គ្នាជាមួយអសុរអីណោះឆ្លោះគ្នាមិនដែលត្រូវគ្នាមិនដែលចោះអាចារ្យគ្នាត្រូវទេណានៅតែទាស់គ្នា
ដល់រដូវដល់ការនៅទីច្បាំងគ្នាដណ្ដើមយុះដណ្ដើមស័កគ្នាភ័យនៅពេលណាដែលពុទ្ធសាសនាសាបសូន្យទៅក្រុមប៉ិនភ័យហើយនៅពេលដែលនៅពេលណាមានពុទ្ធសាសនាពួកទេវតាបានអាងបានអាងបានចិត្តបានជោតែបានជោព្រោះពេលពុទ្ធសាសនាមានមនុស្សធ្វើបុណ្យច្រើនទៅកើតទេវតាបានគ្នាច្រើនអញ្ចឹងហើយប៉ិនមានតបច្រើនណាដល់ពេលណាអស់ពុទ្ធសាសនាមនុស្សលែងធ្វើបុណ្យលែងសើទឹកទៅកើតទេវតាដេកភ័យក្រុមសកទេវរាជភ័យខ្លាចពួកអសលអញ្ចឹងពេលណាពុទ្ធសាសនាកើតឡើងក្រុមទេវតាចម្រើនមានប្រៀបលើអសលពួកអសលសាបសូន្យពេលណាអស់ពុទ្ធសាសនាក្រុមអសលចម្រើនក្រុមទេវតាសាបសូន្យវិញទុយគ្នាណាណាហ្នឹងហ៎ណាពួកអសលពួកអសលហ្នឹងដើមឡើយចេះតែពួកអសលវាចែកចេញជា3មានបេតិអសលមាននិរិយអសលមានទេវអសលបេតិអសលហ្នឹងវានៅស្តៀងពួកប្រែតនឹងមិនមែនជាពួកសត្រូវមួយទេវតាទេហើយនិយាយអសលនឹងពួកនរកប៉ុន្តែវាមិនមានឋានច្បាស់លាស់អានឹងក៏សោយទុកលំបាកអត់មែនជាសត្រូវរបស់ទេវតាទេហើយពួកអសលដែលជាសត្រូវរបស់ទេវតាគឺទេវអសលដែលជាពួកអសលពួកទេវតាដែរមុនដំបូងឡើយនោះគឺនៅឋានតាវតឹងនឹងមិនទាន់មានឈ្មោះថាតាវតឹងអញ្ចឹងទេណាជាឋានសួគ៌ជាន់ទី2ហៅធម្មតាអញ្ចឹងហើយដល់ទៅក្រុមពួកមេខមៀននុកដែលកសាងថ្នល់កសាងសាលាដែលមានប្រពន្ធ4នោះមានអ្នកសេជាតាសេចិត្រាសុនំសុធម្មានិងសេជាតានោះហើយគាត់ធ្វើបុណ្យជាមួយនឹងមនុស្ស32នាក់ណា32នាក់ហ្នឹងបលីថាតាវតឹងស័កហ្នឹងហើយណាតាវតឹងស័កហ្នឹងគឺថាប្រែតើ33តើសុំតប33ណា33បូកនឹងមេខមៀននុកមួយទៀតនឹងធ្វើបន់ទៅប្រពន្ធនាងសធម្មានោះចូលរួមធ្វើសាលាណាហើយប្រពន្ធមួយទៀតឈ្មោះសេចក្ត្រាហ្នឹងចូលរួមធ្វើសួនច្បារហើយប្រពន្ធមួយទៀតឈ្មោះសណ្ដានទៀតហ្នឹងជីកស្រះហើយប្រពន្ធទី4នោះអត់ធ្វើបន់ធ្វើទៀនអីទេគិតតែសម្រួយកញ្ចក់លាបការ៉ែមថែម្សៅបបោមាត់ខ្មៅនឹងដាក់ក្រហមដូចទៀនហ្នឹងចឹងណាហើយគិតថាអើអញមិនបាច់ធ្វើទេបន់ហ្នឹងប្តីអញធ្វើហើយអញគិតតែតែងខ្លួនយ៉ាងម៉េចឲ្យតែប្តីអញស្រឡាញ់ទៅបានហើយបន់ហ្នឹងគង់តែហៀមកអញខ្លះមិនខានទេគិតខុសចឹងទេគិតខុសដល់ទៅអ្នកពួកសកទេវរាជនឹងមេខមៀននុកជាមួយបរិវារ32នាក់ទៀតនឹងស្លាប់ទៅទៅកើតនៅកន្លែងឋានអសលនឹងឋានអសលនឹងនៅជាន់ទី2នឹងកាលនឹងជាទេវតាដែរប៉ុន្តែជាអ្នកលេងផឹកសូរាណាលេងសូរាណាប៉ុន្តែស្រាគេស្រាទឹកមិនមែនដូច Tiger Hurricane Caspia អីយ៉ាងនេះទេណាស្រាទឹកគេប៉ុន្តែសវឹងដែរដាក់ទៅសវឹងណាក្នុងកាលនឹងពេលដែលទេវតាទាំង33ហ្នឹងមានមគ្គមាននុកជាប្រធានហ្នឹងទៅការកន្លែងហ្នឹងពួកអសលគេសប្បាយចិត្តថាយើងបានបរិវារថ្មីណាគេធ្វើពិធីជប់លៀងហើយដល់ទៅជប់លៀងទៅមគ្គមាននុកដែលទៅការកន្លែងនោះឲ្យសញ្ញាថ្មិចភ្នែកប្រាប់បរិវាររបស់ខ្លួនដែលទៅទៅការហ្នឹងកុំឲ្យផឹកមែនទេឲ្យផឹកហ្នឹងដូចថាប្រឡំកុំឲ្យសង្វឹងហើយពួកអសលច្រើនណារាប់រយរាប់ប៉ុនអសលផឹកទេសបាយគេនោះបានសមាជិកថ្មីដល់ផឹកសង្វឹងដេកលក់អស់ទៅពួក
33អ្នកដែលទៅទៅកើតនឹងចាប់ពួកអសលនឹងបោះចោលពីលើឋាននឹងមកទៀតណាបោះទៅដាក់ក្បាលសំយងចុះបោះមកពួកអសលនឹងកើតជាឋាននៅនឹងបាទភ្នំព្រះសម្មារហូតដល់សប្តាហ៍ថ្ងៃហ្នឹងណានៅបាទភ្នំព្រះសម្មាហ្នឹងហើយតម្រុំតែដឹងខ្លួនវិញស្វាងស្រាមកខឹងសិកៈទេវរាជចាប់ផ្ដើមធ្វើចម្បាំងនឹងគ្នារហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងមិនតាន់ត្រូវគ្នាទេណានៅតែដល់កាលដល់វេលាហ្នឹងដាក់ពេលច្បាំងគ្នាទៅប៉ុន្តែខាងសិកៈទេវរាជមេខមៀននោះហ្នឹងបានឈ្មោះជាប្រអិនតាំងពីនោះមកហើយថាហ្នឹងមានឈ្មោះថាតាវតឹងគឺទេវបុត្រ33អ្នកហ្នឹងណាហើយខាងសកទេវរាជហ្នឹងមានល្បិចជាងដែលល្បិចជាងកសាងខ្លួនជារូបនិមិត្តធ្វើជារូបចម្លាក់ខ្លួនឯងកាន់ដំបងនៅចិត្តខ្លោងទ្វារហ្នឹងពួកអសលទៅឃើញអត់ទៅឃើញសកទេវរាជរត់ណាហើយកសាងស្អីស្អីច្រើននៅក្នុងហ្នឹងដែលមិនមែនជាទេវតាមែនទេប៉ុន្តែពួកអសលឃើញទៅចាញ់ល្បិចរត់ទៅវិញអស់ណាមិនអាចឈ្នះពួកទេវតាប៉ុន្តែទេវតានៅតែភ័យភ័យនៅពេលណាដែលអស់ពុទ្ធសាសនាដូចសពថ្ងៃនេះចាប់ដើមព្រួយតិចតិចហើយទេណាព្រោះមនុស្សលែងសូវបានទៅកាន់ឋានសួគ៌ច្រើនដូចមុនណាហើយទេវតាដោយច្រើនវាមិនមែននៅតែនឹងទេអាខ្លះទេវតាខ្លះប្រមាថធ្លាក់មកវិញទេវតាខ្លះគេមិនប្រមាថគេចម្រើនបុណ្យឡើងទៅលើទៀតទៅឋានព្រំឋានអីទៅបរិណិព្វាននៅឋានព្រំសធាវាសអីចឹងទៅវាចិត្តស្បើយឋានតាវតឹងចិត្តស្បើយស្បើយស្បើយមានបិភ័យទេណាហើយប្រពន្ធរបស់មេខមៀននុបហ្នឹងទៅជាមួយមេខមៀននុបដំបូងបានតែ3នាក់ទេនាងសធម្មាដែលចូលរួមធ្វើសាលានាងសជិត្រាដែលធ្វើសួនច្បារនាងសនន្ទាដែលធ្វើស្រះហ្នឹងបានទៅតែចំណែកប្រពន្ធក្រោយគេនោះនាងក្មេងជាងគេស្រស់ច្រឡឹងជាងគេនោះងាប់តែពីហ្នឹងទៅទៅកើតជាកប់ណែកើតកប់នៅជ្រលងភ្នំណាធ្លាប់សំដែងញឹកញាប់ឯប៉ុន្តែថ្ងៃក្រោយមកបានការជួយពីសកទេវរាជនឹងជួយនឹងមិនមែនជួយយកទៅដាក់ជួយជប់ឲ្យទៅមិនទេឲ្យរសាសិលឲ្យរសាសិលឲ្យធ្វើបុណ្យធ្វើកុសលព្រោះការជាកប់ឲ្យវាកប់មកជីវិតអត់មានខ្លាយពីកប់ទៅទេវតាទាំងរស់បានទេណាមានសំណួរខ្ញុំកណែឈ្មោះអ៊ុនស៊ីណាតត្រូវជាចៅប្រសាររបស់លោកយាយមេជវងមានសំណួរមួយចង់សួរទៅម្ចាស់គ្រូសំណួររបស់ខ្ញុំកណ្ដាគឺថាខ្ញុំប្រករណាយល់សុបិនឃើញធម្មតារបស់ខ្ញុំប្រករណាប្រាប់ថាគាត់រាល់ថ្ងៃមិនខ្វះអ្វីទេគឺខ្វះតែសម្ពុតសម្ពុតខៀនមួយនឹងអោបសមួយតើត្រូវធ្វើយ៉ាងម៉េចទៅម្ដាយរបស់ខ្ញុំប្រករណាបាននៅរបស់នោះតើរឿងបែបនេះអាចកើតមានមែនដែរឬទេណាអាចមែននិងមិនមែនណាអាចមែនផងនិងមិនមែនផងណាណាហើយដែលថាឲ្យមែនតែម្ដងក៏មិនអាចថាបានថាមិនមែនក៏មិនអាចថាបានព្រោះខ្ញុំកណាត្មាភិបនឹងក៏វាអត់មានញៀនអីដើម្បីមើលឃើញទេក៏ប៉ុន្តែយើងក៏បីយល់ថាសុបិនវាមានហេតុដល់ទៅ4ណាការយល់សពហ្នឹងវាមានហេតុ4ម្យ៉ាងដោយការស្រមើស្រមៃនៃចិត្តរបស់យើងអញ្ចឹងណាការសម្អាតសម័យចិត្តរបស់យើងធ្លាប់នឹកម៉ែនឹកអីចឹងទៅអាហ្នឹងក៏នាំឲ្យជាសពឃើញណាអាហ្នឹងជួនពិតជួនអត់ពិតទេណាអា
hay mà giang tiết đôi ca mình sưu luôn nó mình sưu luôn đôi chỉ spiết sai chiêm như thằng mọi sự quạt ấy nữa nâng à tam phải không mọi nào sự quạt bị spiết sai chiêm nam môi tới bé đôn về đau mình sưu tới về tới chỉ kẹn đó là dân thằng mọi sự quạt để nè nâng nông vật thô ha thằng đôi này phẩm mặt cầm ra cứ thà đôi ca mình sưu luôn nè thấy mình giang tiết nốt đói phụ ạ mà nốt bằng đà chặt bằng đà chặt nó cứ thật phụ ạ mà nốt nó miên ẩm nét ở dân khơi nhằm mấy khơi chẳng ở tiêu hoa đôi chìa pháp cũng nọp đôi chìa đôi chìa ở khơi nhằm đi khơi nhằm nốt ấy chẳng tức phụ nó nè phụ nó không vô sọc nâng tay mà đò nó miên nè anh chẳng ấy mà giang tiết chìa cam mẹ này mệt cam mẹ này mệt nó ở khơi tôi chìa dặn nè mùi đôi chìa sụp bánh này mệt rồi bò bởi vì ông sẽ đại mà hàm gì nữa nâng ạc mên tây bản án bản án là cứ cầm nâng nì mất ở khơi như thế mà đoàn đến ơi tôi chỉ biết chẳng nè hãy miên cơ buôn hào ra xa để tì tam priếm nâng ai tì bàn ơi tôi chỉ cầm mà nì mất chẳng tì tất ra gợi vì miên cơ buôn bảo vệ nè hãy đo tôi dựa sọc thông mà đa đây vì mình mên chỉ cầm mà nì mất tì ọt ra gợi nè được chứ nè rừng đi bà về chỗ bất về ai miền ạ mà nô nâng bằng đa loại khơ anh chân tới anh nâng không về ai chỉ đường bất nè nè bọn tay bà cầm tay đôi ca sầm ơ sầm ây nây chất là bỏ dương tế anh nâng về chỉ đường muối ca lãng bì chất bỏ dương chưa sầm một tháng mình ai chỉ đường bất tế nè bọn tay tu chỉ dàng na có đói dân nơi tại trời phương bọn ở nhà để sạp tư để khả nà nộp và tiến chứ thua để phía xa mẹ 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 đầm bay ở bán vì ở miền ca hồi ôi đời đầy bàn thế rồi bỏ tầm ở nâng chứ bố chưa rồi bỏ bật đặt hơi nè nâng nông bộ phút xa xa mẹ bỏ ông xa mẹ xa trong tại đó có tự sốt cứ trong để ôi đò nẹ miền xa nè ôi đò xong rừng nẹ miền xa đôi chỉ miền rương đi tiên rồi bỏ nên vì miền đi cả phải nên vì miền đi cả phải nâng vì môn máu thưa bôn phong thưa bà phong cả chuyện môn nọ thưa bôn phong thưa bà phong bàn bàn tuân bàn tích bàn túi bàn hàng xà lụ xà vấn đề bàn thưa bôn chỉ mỗi phải chơi gặp bột là vấn đề to từ khối luôn ấy những người lụ xà hay mà giang tiết miền ngày mỗi miền đã sờ bằng xà đây lụ tới khắng sát khâu này sẽ vắng sát nâng sát ở tầng nô cốt mong đến hãy khuya sẽ vắng lần đánh và tọa tức rồi bọ lên hóc rồi tung lên bọ ai nó đánh sát khâu đó lên nó nhẹ lần tức mà cái ruột cái đau từ bạc tờ cái đau bệ đau bệ cái đau tờ nó khá kế nó đến nâng à chẳng bạp á, nâng á, dân phơ lê nhá, bần tệ bạp á chẳng mà thầy dân nói chung là bọn ấy chung cá kì cho mùi tực ấy sạc khâu kì lệ ấy nâng bạp cạp chuyện nào nào mình ấy xì ấy nè cầm lê nhá, là bánh khô chẳng cầm lê mơ niêng nâng á coi máu bàn phơ bôn chì mùi bệnh phê chê kìa bút cầm ấy tâu nở rộ bạp ấy thành phần tay bàn phơ bôn chì mùi bệnh phê chê kìa bút tự cá chì nếng về miền để cạ bài vì miền này cả bà đang chưa cầm nát đôi tay và đa chứ bàn tay đời xa bôn đang về mình sầm bố về miền cam châu từ cát bà đất nè về mình ai chỉ tay và đa bình sịt
កំណើតពួកជាចាតមហារាជិកាប៉ុន្តែដោយសារមានខ្លួនអាក្រាតក៏មានឈ្មោះថាវេមានឯកប្រែអញ្ចឹងដោយថាបុណ្យវាមិនបរិបូរណ៍កំណើតជាទេវតាហើយក៏ប៉ុន្តែបុណ្យវាអត់បរិបូរណ៍មានកម្មណាមួយមករារាំងនិយាយពីរូបស្អាតព្រោះបុណ្យនឹងប្រាថ្នារឿងរូបស្អាតហ្នឹងឯងចង់បានសក់ល្អនិយាយពីសក់វិញស្អាតហ្នឹងមិនបាច់ប្រើអី UK អីអីសាប៊ូអីលុចអីទេណាស្អាតបងប៉ុន្តែអត់មានអីស្លៀកក្នុងវិមាននឹងស្អីមានគ្រប់ទាំងអស់វិមានរបស់នាងនៅកណ្ដាលមហាសមុទ្រហ្នឹងគឺថាមានគ្រប់ទាំងអស់របស់ប្រើប្រាស់បរិភោគអីអីមានគ្រប់តោះតើអត់មានអីបាត់បាំងកាយទេណាអត់មានអីស្លៀកណាអញ្ចឹងប្រកដីហ្នឹងយកអាសក់ដែលវែងហ្នឹងយកមកបាំងកាយរបស់ខ្លួនឯងថ្ងៃមួយមានអ្នកសំពើក្នុងការនោះឯងមកកាន់ជ្រោយសវណ្ណភូមិយើងហ្នឹងចេញពីជម្ពូទ្វីបមកកាន់ជ្រោយសវណ្ណភូមិហ្នឹងប៉ុន្តែជួបកោះហ្នឹងមួយឃើញនាងហ្នឹងចង់ឲ្យគេជួយតែលើកោះហ្នឹងបើគេមិនឲ្យឃើញយើងអត់ឃើញទេដល់គេចង់ឲ្យឃើញគេសុំជំនួយនឹងពួកហ្នឹងសុំជំនួយបាននិមិត្តឲ្យឃើញដល់និមិត្តឲ្យឃើញអើតាមពួកមកទៅស្អាតជាងមនុស្សធម្មតាយកកំណើតជាទេវតាប៉ុន្តែថាវាខ្វះបុណ្យបាបនឹងវាចូលទៅកាត់ផ្ដាច់អញ្ចឹងស្រែកហៅអ្នកសំពើចូលទៅនាយសំពើសួរថាអឺនាងដល់ចម្រើននុកមុខស្រស់បោះម្ដេចក៏នាងមិនចេញមកក្រៅមកនៅអួតអើតាមពួកធ្វើអីតែខ្ញុំចេញអត់បានទេមិនបានចេញមិនបានថាខ្ញុំអត់មានអីស្លៀកពាក់ទេណាអីនាយសំពើថាអឺបើមានមិនមានអីស្លៀកពាក់មកយកក្នុងសំពើខ្ញុំចុះមានច្រើនណាអត់ខ្វះអីទេថាទេខ្ញុំជាកំណើតផ្សេងពីអ្នកទាំងអស់គ្នាខ្ញុំមិនអាចទទួលដោយដៃបានទេកំណើតវាអត់ត្រូវបានណាជុំបីហុចឲ្យទទួលមកបាត់អស់ហ្មងអត់មានទទួលបានទេណាអញ្ចឹងទៅនាយសំពើសួរថាចុះយើងកប់បីធ្វើយ៉ាងម៉េចទៅដើម្បីឲ្យនាងទទួលបានបើលោកម្ចាស់នឹងអនុគ្រោះខ្ញុំសូមមេត្តាឲ្យដល់អ្នកមានសិលទៅហើយឲ្យទិសចំពោះខ្ញុំទៅណារួមអ្នកមានសិលវាមិនស្គាល់អ្នកមានសិលនឹងទៅទៀតណាព្រោះលើសំពើអត់មានលោកសង្ឃទៀតអញ្ចឹងគាត់សួរលើសំពើទៅណាមានសិលទេលើសំពើនឹងក្នុងនោះមានបានសក់ម្នាក់ជាសោតាបណ្ឌបុគ្គលដែលមានសិលជាប្រចាំណាសម្ពុតនឹងខ្លាយទៅជាសម្ពុតរបស់នាងទេក៏ប៉ុន្តែដោយការជ្រះថ្លារបស់នាងមានសម្ពុតនឹងជាអារម្មណ៍ហើយជ្រះថ្លាចំពោះសិលមានឧបការៈធ្វើឲ្យផលបុណ្យរបស់នាងពីមុនមកណាតែបើកឱកាសឲ្យផលធ្វើឲ្យនាងនឹងមានសម្លៀកបំពាក់ស្លៀកពាក់វិញបាទណានឹងជាឧទាហរណ៍នៅក្នុងនៃដែលសួរថាដើម្បីឲ្យបាននឹងធ្វើយ៉ាងម៉េចវិធីសាស្ត្រក្នុងពុទ្ធសាសនានឹងអញ្ចឹងឯងដែរអត់មានការទៅឲ្យផ្ដាល់ដៃព្រោះនៅក្នុងភូមិរបស់ប្រែតអត់មានជាការទិញដូរលក់អីដូចដែលជំនឿដែលយើងធ្វើសពថ្ងៃនឹងដាក់លុយទៅចាយតាមខ្លួនអីនោះទេទៅណាយើងឃើញទេសពថ្ងៃប៉ុណ្ណាកន្លែងហ្នឹងបើធ្វើដែរកុំអន់ចិត្តអីនិយាយបន្តិចណាដូចជាដុតផ្ទះដុតអីធ្វើដែរហ្នឹងណាហើយបើយើងគិតថាឲ្យតែងាប់យើងដុតផ្ទះឲ្យទៅខ្មោចហ្នឹងបានវេលានៅអញ្ចឹងចាំបាច់ធ្វើបុណ្យធ្វើអីឲ្យតែងាប់គេដុតឲ្យបានដូចគ្នាយើងគិតតិចប៉ុណ្ណឹងមើលទៅណាឲ្យតែងាប់ទៅធ្វើស្អីទៅបានដូចគ្នាគឺពិតជាធ្វើបុណ្យអ្នកបួសតាំងពីក្មេងឬក៏អ្នកកាន់សិលតាំងពីក្មេងវាអត់មានលើសអ្នកអត់កាន់សិលទេ
ហើយបើនៅតែមានជំនឿថាយើងដោះគ្រោះដោះអីរួចហ្នឹងអញ្ចឹងចាំបាច់សំបុណ្យធ្វើអីចាំតែដល់ពេលដោះគ្រោះតែម្ដងរួចអស់ហើយណាអាហ្នឹងវាជាជំនឿមួយឆោតពេកណាហ្នឹងហើយជាការកាត់ឡើងដោយការភ័យខ្លាចពុទ្ធសាសនាមិនបង្រៀនឲ្យយើងធ្វើអញ្ចឹងទេគឺធ្វើរាល់ថ្ងៃទេព្រះអង្គសម្ដែងឲ្យថាអជេវកិច្ចមាតប៉ັງគឺថាសេចក្តីល្អដែលត្រូវធ្វើគឺសត្វលោកត្រូវតែធ្វើឥឡូវហ្នឹងពេលហ្នឹងរៀងរៀងទៅណាកំណត់ពេលវេលាធ្វើបុណ្យអីតាក់ទងនឹងបច្ច័យ4វាមានអញ្ចឹងឯងប៉ុន្តែសេចក្តីល្អផ្លូវចិត្តដែលយើងត្រូវសន្សំត្រូវគិតត្រូវពិចារណាគឺត្រូវតែមានជានិច្ចប្រចាំរាល់ថ្ងៃអត់មានចាំថ្ងៃនេះថ្ងៃនោះយើងអត់ដឹងថាយើងរស់ដល់ថ្ងៃស្អែកឬក៏អត់ទេណាហើយយើងចាំថាតែដល់អាចារ្យបន្តិចបានយើងធ្វើបុណ្យដោះគ្រោះតែម្ដងអញ្ចឹងវាមានលើសគ្នាអីពីអ្នកបួសយូរហើយព្រោះតែដោះគ្រោះទៅវារួចគ្រោះទៅគ្នាហើយអាងទៅដល់ពេលទៅរាប់ខ្សាច់ទៅយំមកបាលើបើថារាប់ខ្សាច់បានចាំយួរឲ្យខ្ញុំរាប់អស់បើរាប់អស់ទេអត់ឲ្យយួរទេហើយយំមកបាហ្នឹងភ្លើមកដល់រាប់ខ្សាច់យើងអញ្ចឹងដែរណាតែមើលមើលស្មាសួរតិចមើលតែយើងធ្លាប់ធ្វើស្រុកណាក៏ធ្វើអញ្ចឹងដែរតែច្រើនណាស្រុកណាក៏ធ្វើតាំងពីជាដូនជាតាអាត្មាមកក៏ធ្វើតែអញ្ចឹងដែរណាប៉ិនតែយើងគិតបន្តិចមើលទៅយុំមបាលហ្នឹងយុំមបាលហ្នឹងបាននៅកន្លែងទេណាបានសក់អីបន្តិចទៅបើបន្តិចនេះឲ្យរកខ្សាច់ឯនោះបន្តិចឯនោះឲ្យរកខ្សាច់ឯនោះដែរបន្តិចភូមិនោះឲ្យរកខ្សាច់ឯនោះដែរងាប់ហើយខ្សាច់មកកំនោមកកំនោមិនដឹងប្រមាណលានកោតក្របឯគ្នាត្រង់តែមករាប់ហ្នឹងងាប់បាត់ឯណាជាតែយើងឆោតយ៉ាងទៅឧបកិច្ចអីណាណីថាយំមបាលមករាប់ហើយអាត្មាបើថាមកជាយំមបាលវិញមកអាងខ្សាច់ប៉ុណ្ណឹងអាត្មាមិនមករាប់ខ្សាច់ទេអាត្មាមកកាច់យករំងហ្នឹងណាបើអាត្មាជាយំមបាលវិញនោះមិនមកបានមករៀលផងឲ្យរាប់គ្រាប់ខ្សាច់ទេណានឹងអញ្ចឹងជាគំនិតមួយដែលយើងកើតឡើងដោយការភ័យខ្លាចហើយអត់សិក្សាអត់រៀនសូត្រអត់ស្ដាប់ដូចជំនឿព្រំលិខិតចឹងណាបើព្រំនឹងចេះលិខិតគេចុះមិនក៏ព្រំនឹងងាប់ដែរយើងសួរចឹងមើលព្រំងាប់ដែរណាសំបីអាយុវែងយ៉ាងម៉េចទីបំផុតងាប់ដែរមានតែព្រំនឹងលិខិតឲ្យខ្លួនឯងងាប់ហ៎ឬក៏យ៉ាងម៉េចបើព្រំនឹងងាប់ដែរមិនក៏ចេះលិខិតគេបើចេះលិខិតគេបានមិនក៏មិនលិខិតខ្លួនឯងឲ្យរស់រហូតនឹងគ្រាន់តែជាបទពិចារណាណាណាដូច្នេះនៅក្នុងពុទ្ធសាសនាមិនមែនជំនឿព្រំលិខិតមិនមែនជាជំនឿអាទិទេពទេគឺជាជំនឿទៅលើអ្វីដែលជាលក្ខណៈធម្មជាតិណាហើយសិក្សាអ្វីដែលពិតណាដូចយើងប្រើប្រាស់វិទ្យាសាស្ត្ររបស់វិទ្យាសាស្ត្រអញ្ចឹងគឺថាមិនមាននរណាជុកនរណាសាងក្រៅអំពីទង្វើរបស់មនុស្សណាគឺថាកើតឡើងពីចិត្តកើតឡើងពីការគិតកើតឡើងពីការពិចារណាទៅកើតទៅជាសម្ភារៈឃើញណាកើតទៅជាសម្ភារៈកើតទៅជារបស់របរប្រើប្រាស់ហ្នឹងវាមិនមែនកើតឯងនរណាផ្ដោះឲ្យអញ្ចឹងមកទេយ៉ាងណាមិញអ្វីអ្វីខ្សែជីវិតរបស់សត្វលោកយើងគឺសម្រេចទៅលើកម្មវិចិត្តតែងតែឲ្យវិចិត្តហ្នឹងគឺដោយមានចិត្តហ្នឹងឯងដែលប្រកបដោយចេតនាការតតែងឲ្យទៅជាយ៉ាងណាមួយណាដូច្នេះនៅក្នុងសាសនានឹងសរុបនៃដូចដើមវិញនឹងគឺថាព្រះអង្គមិនសម្ដែងឲ្យជឿទេតែព្រះអង្គសម្ដែងឲ្យយល់សូម្បីតែនៅក្នុងរឿងប្រតិបត្តិនឹងហើយក៏ដោយទៅបើខ្វះការសិក្សាខ្វះការអានគម្ពីរបត្រៃវិដអត្តកថាគឺរមែងប្រតិបត្តិតាមគ្រូតាមអាចារ្យដោយមិនមានការយល់ដឹងខ្ញុំលើកឧទាហរណ៍មួយការធ្វើតាមគ្នាដោយមិនមានការសិក្សា
ពីដើមឡើយមានបទេរៈមួយអង្គនឹងលោកឈឺបសីស័កឈឺបសីស័កលោកឆានអលឹកហើយលោកយកអាដេញសបកអលឹកនឹងមកទូលនឹងមកទូលហើយតែឆានហ្នឹងយកមកទូលគេមានតកឯណាអាហ្នឹងវាតិចដល់ហើយដាក់ឆានខ្វៀលសាច់អស់ទៅវានៅសល់តែសបកហ្នឹងវាតិចដល់តិចលោកយកមកទូលតែក្រោយទៅលោកក៏សគួតទៅដល់ទៅលោកក្រោមហ្នឹងឡើងធ្វើធំដូចលោកដែរអត់បានសួរថាហេតុផលអីដែលលោកម្ចាស់យករបស់អលឹកហ្នឹងមកទូលពេលលឆានហើយចឹងលោកធ្វើចឹងដែរនឹងឲ្យទៅឆានហើយយករបស់អលឹកយកមកទូលចឹងដែរអាហ្នឹងលោកខាងអ្នកតអ្នកធំគេធ្វើចឹងហើយណានឹងឯងជាជំនឿតគ្នាដោយមិនមានការយល់ដឹងឃើញទេដូច្នេះពុទ្ធសាសនាមិនចឹងទេណាមិនចឹងទេតាហើយម្យ៉ាងទៀតរឿងសាធិងគ្នានឹងដែរបទេរៈមួយអង្គលោកភ្នែកលោកអន់ពេលមុនទៅចេញទៅបិណ្ឌបាតលោកតែងទៅយកបាតលោកនឹងមកចាំងមើល6ថ្ងៃលោកប្រចាំងមើលនឹងចង់ដឹងថាបាតនឹងវាធ្លួអត់អញ្ចឹងណាមុននឹងចេញទៅបិណ្ឌលោកយកបាតនឹងយកមកប្រចាំងមើលជាមួយថ្ងៃព្រោះភ្នែកលោកវាអន់ហើយក្រៅពីលោកអត់មានអ្នកធ្វើចឹងទេដល់ទៅលោកសគួតទៅអត់មានអ្នកសួរឡើងធ្វើធំដូចលោកដែរឲ្យទៅយកបាតហ្មងទៅបុណ្យនេះលោកទៅប្រចាំងអញ្ចឹងដែរណាហើយដល់សួរថាម៉េចដល់លោកម្ចាស់ធ្វើអញ្ចឹងមិនឃើញលោកមុនធ្វើអញ្ចឹងដែរណាជំនឿយើងរាល់ថ្ងៃនេះវាច្រើនតតតតតតហើយដល់ទៅជាមួយនឹងអ្នកវិទ្យាសាស្ត្រដែលគេសិក្សាច្រើនអីច្រើនសួរយើងទៅតល់ត្រត់តល់ដោះអត់រួចទីបំផុតទៅគឺគេចោទយើងថាblind faithblind faith ហ្នឹងគឺមានន័យថាជំនឿងងឹតងងល់ពួកបរទេសគេចោតខ្មែរយើងអញ្ចឹងឲ្យតែសួរថាហេតុអីបានកាន់ពុទ្ធសាសនាម៉ែខ្ញុំកាន់កាន់អញ្ចឹងដែរឪខ្ញុំកាន់កាន់អញ្ចឹងដែរខ្វះការយល់ដឹងខ្វះការស្ដាប់ណាខ្វះការស្ដាប់ខ្វះការពិចារណាវាទៅជាឲ្យតែអ្វីដែលម៉ែឪធ្លាប់ធ្វើធ្វើអញ្ចឹងដែរមិនគិតថានឹងត្រូវឬខុសបើគិតថាឲ្យតែម៉ែឪជំនឿលើអីយើងជំនឿលើហ្នឹងម្លេះសមអត់មានប្រពុតទេព្រោះមុនប្រពុតត្រាស់ដឹងម៉ែអ៊ូជឿសាសនាផ្សេងទេមេដាបៃដារបស់ប្រពុតជឿសាសនាព្រាហ្មណ៍ទេមុនដំបូងនោះប្របាទសទ្ធោតនៈក៏បន់ព្រំដែរបន់អាទិទេពដែរបងប្អូនទាំងអស់ពញាតទាំងអស់គោរពប្រព្រំអញ្ចឹងប្រពុតមួយដែលព្រះអង្គសាងបារមីដើម្បីត្រាស់ដឹងនៅអរិយសច្ចធម៌មានមគ្គញាណកាត់ផ្ដាច់នៅកិលេសទាំងអស់ហើយឃើញច្បាស់នៅអរិយសច្ចធម៌មកប្រកាសប្រោសពញាតមិនមែនព្រះអង្គយកជំនឿជាដូនជាតាមកប្រោសពពួកញាតទេគឺជំនឿនៃការត្រាស់ដឹងនូវសច្ចធម៌សច្ចធម៌ហ្នឹងដែលកើតមកពីញាណរបស់ឫសិទ្ធដែលបានត្រាស់ដឹងព្រោះការសន្សំមែនមែនណាប្រោសពពួកញាតណាលំបាកណាតម្រង់ទៅពពួកញាតបាក់បោផ្លោខ្លាចដើម្បីកាន់តាមព្រះអង្គវិញនោះមុនដំបូងមានមានអ្នករឹងតាំងអត់គោរពព្រះអង្គទេណាហើយសាវកព្រះអង្គដោយច្រើនដូចជាព្រះអីសរិបុត្រក៏វណ្ណៈព្រាហ្មណ៍ឃើញទេមេដារបស់ព្រះសរិបុត្រក៏សាពះព្រំដែរគឺព្រំមាញ់សាសនាដែរហើយយើងចិត្តថាអឺធ្វើម៉េចយើងព្រំមាញ់ផងសាសនាផងយើងមានដែរទៅសួរពួកព្រំពួកព្រំមាញ់ទេគេមានដែរមកលើកពុទ្ធសាសនាផងទេទៅមើលនៅឥណ្ឌាសពថ្ងៃដែលពុទ្ធសាសនាវិនិច្ឆ័យអន្តរធានទៅណាគឺដោយសារព្រំមាញ់សាសនានឹងឯងទេពួកព្រហ្មញ្ញសាសនាក្រន្តិវ័យកំតិចពុទ្ធសាសនាហើយគ្រប់គ្រងជាជាន់ពុទ្ធសាសនា500ឆ្នាំណាហើយយើងក្នុងនាមជាពុទ្ធបរិស័ទយើងចេះ
ទៅគ្រប់គ្រងព្រំដែនសាសនាតែព្រំដែនសាសនាគេនៅតែរកអបាយនៅមានឱកាសចង់តែបំបត្តិពុទ្ធសាសនាតែយើងអត់ដឹងខ្លួនក្នុងនាមជាពុទ្ធបរិស័ទសូត្រពុទ្ធំសរណង្គិឆាមិខ្មែរមិនមែនសំដែងឲ្យយើងកើតកំហឹងអីទេប៉ុន្តែសួរថាតើវាតលរយៈភាពទេតែយើងថាងលះបងមិនបានទេព្រំដែនសាសនាណាប៉ុន្តែថាតើទៅសួរអ្នកព្រំដែនសាសនាគេដែលគ្រប់គ្រងពុទ្ធសាសនាដែរឬទេឬក៏គេចង់តែបំផ្លាញពុទ្ធសាសនាចោលញាតិញោមដើរឲ្យច្រើនតិចទៅខ្ញុំជឿទៅលេងឌីមួយអាត្មាខែក្រោយណាទៅបែងគុំព្រះខែ11អាត្មានាំញាតិញោមទៅទៀតដោយសារពុទ្ធសាសនាបាត់ទីឋានបែកបាក់វត្តអស់វិទ្យាល័យនេះលន់ទៀតដែលជាប្រភពនៃចំណេះដឹងពុទ្ធសាសនាគឺត្រូវបំផ្លាញដោយព្រំដែនសាសនាឃើញទេអវត្តអារាមផ្សេងៗវត្តជេតពួនវត្តស្អីស្អីត្រូវវៃកំចាត់កំចាយដោយព្រំដែនសាសនាសាសនាទាំងអស់នឹងអត់បានលើកតម្កើងពុទ្ធសាសនាបន្តិចបន្តួចទេហេតុអីបានជាពុទ្ធបរិស័ទខ្មែរយើងនឹងលះបង់ព្រំដែនសាសនាអត់បានណាក៏ទៅសួរអញ្ចឹងយកទៅគិតទៅអញ្ចឹងណាឬក៏ខឹងអត់មាត់នឹងបែបខឹងណាណាហ្នឹងហើយអញទេលែងចេញបាត់ហើយណាហើយមួយទៀតអត់ទេអញ្ចឹងណាថែមមួយទៀតណាណាមួយទៀតចង់និយាយមកមួយដែរខ្ញុំកណាឈ្មោះវណ្ណៈខ្ញុំកណាសូមគោរពជូនព្រះអង្គគ្រូមានចម្ងល់ថាអ្នកបានធ្វើបុណ្យកឋិនអាចបាត់ផ្លូវទៅកាន់នរកចុះបើអ្នកទាំងនោះធ្លាប់ប្រព្រឹត្តអំពើបាបរហូតដល់អវិជ្ជាអាចបិទបាំងអំពើបាបនោះដែរឬទេកឋិនអត់មែនទៅបិទផ្លូវទៅនរកអីបានទេអញ្ចឹងណាណាថាកឋិនបិទផ្លូវនរកណាគ្រាន់តែថាបើសិនជាបុណ្យកឋិននឹងមានឱកាសឲ្យផលអាចទៅកាត់ឋានសួគ៌បានអញ្ចឹងណាតែថាឲ្យបុណ្យកឋិននឹងទៅកាត់ផ្ដាច់ពូជនរកហ្មងអត់បានទេមានតែសោតាបត្តមៈអីទេបុណ្យអីក៏ដោយមានតែសោតាបត្តមៈទៅអាចកាត់ពូជទៅនរកប្រែតបានបើសោតាបត្តមៈមិនតន់កាត់ឡើងពូជប្រែតពូជនរកនៅតែមានពេញខ្លួនយើងនឹងណាឲ្យតែមានឱកាសគឺថាត្រូវតែផ្្លាត់ឲ្យតែមានឱកាសត្រូវតែធ្លាក់ជីវិតយើងរាល់ថ្ងៃដូចដើរលើស្នួរមួយអញ្ចឹងដែលឈ្មោះទៅត្រើយមកខាងទៀតតែខាងក្រោមគឺជារណ្ដៅបើមានស្មារតីរហូតអត់ធ្លាក់ទេតែបើភ្លេចតែបន្តិចសូម្បីដើរបាន100ម៉ែត្រហើយក៏ដោយដើរប្រយ័ត្នបាន100ម៉ែត្រហើយក៏ដោយចិត្តដល់នៅសល់តែ2 3ម៉ែត្រទៀតប្រហែលតែបន្តិចក៏គង់ធ្លាក់ដូចគ្នាយល់ទេយល់ថាម៉េចទេណាធ្វើបុណ្យមួយជីវិតដល់ចាស់ក៏ដោយពេលចាស់ចិត្តងាប់ប្រមាណតែបន្តិចធ្លាក់នរោបានអញ្ចឹងណាធ្លាក់នរោបានដូចឧទាហរណ៍នឹងចឹងថាការដែលយើងធ្វើបុណ្យយើងប្រយ័ត្នកុំឲ្យធ្លាក់ទៅក្នុងអំពើបាបដូចយើងសួរនៅលើស្នួរមួយអញ្ចឹងត្រូវតែប្រយ័ត្នណាត្រូវតែប្រុងប្រៀបណាផ្លត់តែបន្តិចគឺត្រូវតែធ្លាក់ហើយមិនប្រកាសថាឲ្យតែអ្នកធ្វើបាបសុទ្ធតែធ្លាក់នរោទាំងអស់ក៏មិនមែនដែរក៏អាចមានអ្នកធ្វើបាបឡើងឋានសួគ៌ខ្លះដែរពីដល់ទៅអញ្ចឹងញាតិញោមស្ដាប់ប្របាក់ស្ដាប់ឆ្ងល់ណាបើឆ្ងល់ហើយនិយាយរឿងដឹងតែម្ដងនៅក្នុងលោកនេះដែលមិនមែនជាញាតិនៃការត្រាស់ដឹងច្រើនតែបញ្ញត្តិឲ្យមានជាសាសនាដោយមិនមានការចាក់ធ្លុះជាសព្វយុត្តញាណនៅក្នុងប្រសូតមួយ
ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសាមណព្រាហ្មណ៍នៅក្រៅព្រះសាសនានេះដែលចម្រើនឈានបានឈានហើយមានចក្ខុដូចជាទឹកចឹងអាចមើលកំណើតកើតស្លាប់របស់សត្វលោកបានប៉ុន្តែវាមិនមែនជាសពញ្ញុតញ្ញាណឧទាហរណ៍ថាពិចារណាបានតែសត្វខ្លះចឹងទៅឃើញថានៅនេះធ្លាប់ស្និទ្ធស្នាលនឹងនឹងធ្លាប់ធ្វើបាបច្រើនប៉ុន្តែដល់តែគាត់ងាប់ទៅស្រាប់តែកើតឋានសួគ៌ឃើញចឹងមែនចឹងពិតប្រាកដហើយគាត់ថាក៏គាត់ថាមានសត្វធ្វើបាបស្រាប់តែកើតឋានសួគ៌ហើយក៏គាត់បញ្ញត្តិថាអញ្ចឹងផលបាបមិនមានព្រោះសត្វដែលធ្វើបាបកើតឋានសួគ៌ព្រះដ៏មានប្រភពព្រះអង្គសម្ដែងថាមានសត្វធ្វើបាបកើតឋានសួគ៌នឹងព្រះអង្គឯកភាពមានអញ្ចឹងមែនព្រះអង្គឯកភាពប៉ុន្តែដែលសាមណព្រាហ្មណ៍នោះនិយាយថាបាបមិនមានផលបាបមិនមាននឹងតថាគតបដិសេធហើយដែលព្រាហ្មណ៍នោះនិយាយថាអ្នកដែលធ្វើបាបតែងតែឡើងឋានសួគ៌នឹងក៏តថាគតបដិសេធដែរវាអាចមានអ្នកធ្វើបាបឡើងឋានសួគ៌ចឹងមែនឧទាហរណ៍ដូចជាព្រាហ្មណ៍ម្នាក់គាត់ស្ទូចត្រីគ្រាន់តែស្ទូចត្រីនឹងធ្វើបាបនឹងអស់55ឆ្នាំដល់ទៅពេលគាត់ចិត្តស្លាប់ឈឺចិត្តស្លាប់មានប្រធារៈមួយអង្គលោកចង់អនុគ្រោះចង់អនុគ្រោះទៅដល់ឈួរមុខផ្ទះគាត់ប្រាប់ប្រពន្ធគាត់អើម៉ែវាលោកមកធ្វើអីទៅប្រាប់លោកបើមកបិណ្ឌបាត់មិនបាច់ឲ្យចូលមកទេជិតងាប់ឯនៅកំណាញ់ទៀតណាទេណាបើថាមកសួរសុកទុកដូចមិនមែនពួកម្ដាយស្ដាប់ស្និទ្ធស្នាលបានប្រពន្ធទៅប្រាប់ចឹងថាប្តីខ្ញុំប្រាប់ថាបើលោកម្ចាស់មុនមកបិណ្ឌបាត់សុំមុនទៅប្រោសសត្វឲ្យមុខទៀតចុះទេអាត្មាមិនមែនមកបិណ្ឌបាត់ទេមកមើលបាសក់ហ្នឹងថាបើមកមើលបានវាអត់អស់អីណោះណាដល់ចូលមកវាឈឺប្តេតប្តេតហើយទូនមានពិធអាខ្លះទៅមនីបាសក់អ្នកប៉ុណ្ណឹងហើយមិនដឹងខ្លួនទៀតដឹងទេទ្រព្យសម្បត្តិទាំងអស់នឹងមិនអាចជាទីពឹងរបស់អ្នកទៅបរលោកបានទេដល់និយាយប៉ុណ្ណឹងភ័យហ្មងទេអញ្ចឹងលោកម្ចាស់ជួយខ្ញុំកណាផងទេអាត្មាជួយអ្នកក៏មិនបានទេអ្នកឯងមានសិលជាទីពឹងឥឡូវនេះអញ្ចឹងលោកម្ចាស់ឲ្យមកបានឲ្យសិលទេឲ្យសូត្រអ្នកមោតាសាឲ្យពុទ្ធាំងសរណង្គឆាមិក្រណជប់ត្រៃសរណគមរឹងដាតតែចិត្តកំពុងជ្រះថ្លាស្លាប់ព្រឹកកាលទេវតាចន្ទាចាតំហារិជការដូច្នេះពេលនោះអារម្មណ៍គាត់នឹងមានបន់នឹងជាអារម្មណ៍មានសិលនឹងជាអារម្មណ៍បែបគាត់នោះមិនមែនបាត់ទៅណាទេតែវាអត់មានឱកាសអានេះឧទាហរណ៍ថាក្នុងមកក្រោលគោនឹងវាមានគោខ្មៅច្រើនណាគោសមានតែមួយទេប៉ុន្តែពេលដែលបើក្រោលគោសនឹងវានៅចិត្តក្រោលគ្រាន់តែបើក្រោលព្រឹកគោសចេញបានគោខ្មៅអត់បានចេញប៉ុន្តែមិនមែនបាត់ទៅណាទេគោនឹងនៅតែគោដល់ពេលអស់អំណាចកោសនឹងចូលលើកក្រោយលើកក្រោយឱកាសរបស់កោខ្មៅម្ដងចុះបើកោសមានបន្តិចហ្នឹងចេញអស់ហើយថ្ងៃស្អែកឡើងវាមិនដល់វេនកោខ្មៅដូចទេវតានឹងចឹងឥឡូវទៅកាទេវតាមែនប៉ុន្តែបើទេវតានឹងមិនសន្សំបន្តទៅទៀតទេងាប់ទៅពីហ្នឹងទៅគឺអបាយភូមិហើយប៉ុន្តែទេវតានឹងអត់ត្រឡប់ទៅទេតែពេលទៅកាទេវតាដឹងថាខ្លួនឯងបានកើតជាទេវតាដោយសារលោកម្ចាស់ឲ្យសិលមកដល់ស្វែងគុំលោកបើពិតលោកម្ចាស់លោកភ្ញាក់ហីណ៎ណាគេខ្ញុំកណាសិស្សលោកម្ចាស់ហ្នឹងសិស្សពីកាលសិស្សមិនសិលមិញហ្នឹងហ្នឹងហីសិស្សស្អីខ្ញុំកណាអ្នកស្ទូចត្រីណោះលោកម្ចាស់ឲ្យសិលខ្ញុំកណាមិនជាប់ឲ្យបានត្រឹមតែត្រៃសារណគមបានជាខ្ញុំកណាបានព្រមតិចាតុងហារិជការបើសិនជាឲ្យជាប់សិលខ្ញុំកណាកើតតាបតាំងបាត់បានលោកថាអើជាប់បើអ្នកឯងរឹកដាតទៅឲ្យអាត្មាថាមិនទៀតតែថាវាអត់កើតនឹងបានសន្សំបន្តទៅទៀតនឹងធ្វើបាបមែនប៉ុន្តែវាមានបន់ខ្លះចូលមកកាត់ផ្ដាច់ពេលហ្នឹងឃើញទេនឹងព្រះអង្គឯកភាពក្នុងលក្ខណៈអញ្ចឹងប៉ុន្តែផលបាបផលបន់នៅតែមានអញ្ចឹងមួយទៀតសាមណព្រាហ្មណ៍ខ្លះ
ចម្រើនចិត្តរហូតដល់មើលឃើញដំណើរចុតិនិងបដិសន្ធិរបស់សត្វលោកចឹងមែនធ្លាប់ឃើញមនុស្សធ្វើបុណ្យណាធ្លាប់ឃើញមនុស្សធ្វើបុណ្យងាប់ទៅការឋានសួគ៌ឃើញដោយខ្លួនឯងប៉ុន្តែវាមិនមែនជាសัพញ្ញុតញ្ញាណឃើញតែមួយពីរអីចឹងទៅពិចារណាតែណាមួយចឹងឃើញចឹងទៅហើយគាត់ថាអូមានអ្នកធ្វើបុណ្យទៅការឋានសួគ៌ហើយគាត់បញ្ញត្តិថាអំពើបុណ្យមានផលរបស់បុណ្យពិតជាមានហើយក៏ដាក់ប្រកាសថាឲ្យតែអ្នកធ្វើបុណ្យតែងតែឡើងឋានសួគ៌បានព្រះតមេប្រភេទលោកត្រង់សម្ដែងថាត្រង់ដែលសាមណេរព្រាហ្មណ៍និយាយថាអ្នកធ្វើបុណ្យនោះទៅកាត់ឋានសួគ៌នឹងព្រះអង្គឯកភាពវាមានអញ្ចឹងមែនអំពើបុណ្យមានអំពើផលរបស់បុណ្យមាននឹងតថាគតក៏ឯកភាពដែរតែដែលត្រង់ព្រាហ្មណ៍នោះយល់ថាអ្នកធ្វើបុណ្យតែងទៅកាត់ឋានសួគ៌តថាគតបដិសេធព្រះអង្គបដិសេធឲ្យតែអ្នកធ្វើបុណ្យតែងទៅកាត់ឋានសួគ៌ព្រះអង្គបដិសេធព្រោះក៏មានអ្នកធ្វើបុណ្យខ្លះធ្លាក់នរកដែរដូចជានាងមល្លិកាណានាងមល្លិកាមហេសីរបស់ព្រះបាទបសេនតិកោសលធ្វើបុណ្យតាំងពីក្មេងមកទៅប៉ុន្តែប្រព្រឹត្តក្បត់ប្តីជាមួយសត្វសណ្ដោះរឿងហ្នឹងវាប្រហែលនិយាយតិចប៉ុន្តែជារឿងពិតណាថ្ងៃមួយកំពុងតែបលែងលេងជាមួយព្រះស្វាមីនៅលើប្រាសាទហ្នឹងដូចជាសោះស្អាតចុះទៅលាងខ្លួននៅបន្ទប់ខាងក្រោមប៉ុន្តែបន្ទប់ហ្នឹងមើលពីលើទៅឃើញដល់ទៅនាងនឹងស្រង់ទឹកចឹងទៅចងពួងចឹងទៅអោនលាងជើងទៅឆ្កែរបស់ព្រះរាជាវាធំឆ្កែហ្នឹងជាទីស្រឡាញ់របស់ព្រះរាជាហ្នឹងក៏បានប្រព្រឹត្តមិនល្អជាមួយនាងហ្នឹងណែពេលដែលនាងហ្នឹងអោនទៅនោះហើយនាងហ្នឹងដល់ទៅពេលឆ្កែវាប្រព្រឹត្តចឹងទៅក៏នៅស្ងៀមទៅណែចង់ដឹងចង់យល់ចង់ស្គាល់ផ្សេងផ្សេងចឹងទៅណែហើយព្រះរាជាមើលឃើញពីលើដល់មើលឃើញពីលើឡើងទៅវិញតែទៀតណែស្រីកាលកណីស្រីថោកទៀបមិនក៏នាងទៅប្រព្រឹត្តអំពើថោកទៀបជាមួយឆ្កែនាងដឹងថាព្រះរាជាឃើញប៉ុន្តែព្រះរាជាមិនសូវឆ្លាតទេរឿងល្ងងព្រះរាជាហ្នឹងពីមិនក៏ម្ចាស់បងថាខ្ញុំម្ចាស់ទៅប្រព្រឹត្តជាមួយឆ្កែហើយឃើញយីណាឃើញនៅក្នុងបន្ទប់មិញហ្នឹងអូបន្ទប់ហ្នឹងតែអញ្ចឹងឯងតែមនុស្សចុះទៅម្នាក់ឯងចេះតែឃើញប្រេះប្រាស់អញ្ចឹងឥឡូវស្អាតបែរបបិទចុះទៅម្ដងមើលព្រះរាជាហើយល្ងងនេះចោះទៅតែដល់ចោះទៅអត់មានធ្វើអីផងនាងក៏មិនបានឃើញស្អីដែរតែនាងចោតប្រកាត់ឡើងមកវិញជេរហ្មងណែស្ដាច់ពីលមិនក៏ទៅប្រព្រឹត្តព្រះប្រដាជាមួយមេប៉ប៉េចោតប្រលើសហ្មងទៅតែប៉ុន្តែព្រះរាជាមានបានធ្វើអីណាអីម្ចាស់បងអត់មានទៅប្រព្រឹត្តជាមួយមេប៉ប៉េណាទេអត់ទេខ្ញុំម្ចាស់ឃើញច្បាស់ណាស់មិនបាច់ប្រកែកទេបានព្រះរាជាថាអូបន្ទប់នឹងអត់ស្រួលទេណាមាតែណាចង់ទៅឃើញប្រេះប្រាស់អញ្ចឹងវាយចោលព្រះរាជាអត់ដឹងរហូតប្រពន្ធនឹងក្បត់រឿងនឹងអត់ដឹងតែនាងនឹងដែលធ្វើបុណ្យមកជីវិតណាធ្វើអសតិសទានបំរើវិខខសំបំរើព្រះសម្មាសម្ពុទ្ធប៉ុន្តែពេលចិត្តងប់នឹកឃើញរឿងនឹងនឹកឃើញរឿងនឹងថាអូអាត្មាអញនេះមិនគួរសោះក្បត់ប្រស្វាមីឲ្យកុហករហូតងប់ព្រឹបកើតរោគបដាលបុណ្យមកជីវិតជួយអត់បានទេតែណាអាហ្នឹងឯងដែលព្រះអង្គបដិសេធថាឲ្យតែអ្នកធ្វើបុណ្យតែងតែការឋានសួគ៌ព្រះអង្គបដិសេធព្រោះមានអ្នកធ្វើបុណ្យនឹងវាវៀងវង្វេងចិត្តងប់ដែរអញ្ចឹងបានជាត្រូវសិក្សាអប់រំចិត្តនឹងឲ្យវាបានល្អណាស់ណាណែហើយដល់តានាងនឹងស្លាប់កើតនរកប៉ុន្មានកើតយូរទេ7ថ្ងៃទេឆេះក្នុងនរកហ្នឹងប៉ុន្តែឆេះ7ថ្ងៃក៏មិនស្រួលខ្លួនដែរភ្លើងនរកក្តៅណាស់ណាណែព្រះរាជា
សែកឡើងបន្ទាប់ពីធ្វើការបូជាសពនាងនឹងហើយទៅសួរព្រះសម្មាសម្ពុទ្ធចង់ដឹងថាតើនាងនឹងកើតឯណាហើយព្រះសម្មាសម្ពុទ្ធប្រងទ្រង់ព្រះចិន្តាថាបើសិនជាប្រាប់ត្រង់ពេលនេះព្រះរាជាមានមច្ឆាទិដ្ឋិព្រោះព្រះរាជាអត់ដឹងប្រពន្ធក្បត់ទេណាតែចាត់ទុកនាងនឹងជាមហេសីដែលស្រឡាញ់ជាងគេធ្វើបុណ្យជាងគេបើសិនជានាងនឹងនៅតែធ្លាក់នរកទៀតព្រះរាជាឈប់ជឿបុណ្យហើយអញ្ចឹងព្រះអង្គអត់ឆ្លើយប្រាប់ទេទៅពីរៀបពីវាំងទៅនឹងទៅសួររឿងហ្នឹងព្រះអង្គឲ្យភ្លេចបាត់បណ្ដាលចិត្តព្រះរាជាឲ្យភ្លេចបាត់សួរសោកទុកអញ្ចឹងទៅភ្លេចដល់ទៅដល់វាំងវិញមិននឹកក៏អូនឯងថាទៅសួរព្រះអង្គរឿងហ្នឹងភ្លេចបាត់ចាំស្អែកចាំទៅទៀតស្អែកទៅទៀតភ្លេចទៀតស្អែកទៅទៀតភ្លេចទៀត7ថ្ងៃទៀតសម្រាប់7ថ្ងៃនាងនោះចកតេពីនរកទៅកាត់ឋានដុសិតវិញបាត់ប៉ុនណាប៉ុនខ្លាំងចូលទៅកាត់ផ្ដាច់ជីវិតិនត្រីជានរកហ្នឹងឲ្យប្រសន្ធិក្នុងឋានតាវតឹងវិញបានថ្ងៃទី8ព្រះអង្គទៅដោយព្រះអង្គឯងអត់ចាំបាច់ឲ្យព្រះរាជាមកទេទៅដល់ព្រះបរមរាជវាំងព្រះអង្គអត់ចូលទៅក្នុងនៅទីលានខាងមុខវិធំដើម្បីសម្ដែងប្រកាសប្រាប់មនុស្សដោយច្រើនទៅបានព្រះរាជាទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើន7ថ្ងៃហើយដែលខ្ញុំព្រះអង្គនឹងទៅដើម្បីសួរអំពីដំណើរបដិសន្ធិរបស់នាងមលិកាក៏ប៉ុន្តែចេះតែភ្លេចទៅបានព្រះអង្គថាអឺថ្ងៃហ្នឹងតថាគតមកដើម្បីប្រាប់រឿងហ្នឹងហើយបានព្រះរាជាសួរថាតើមលិកាកើតនៅទីណាព្រះអង្គបានព្រះអង្គថាបបិទ្ធមហារាជមលិកាទេវីបានបដិសន្ធិក្នុងឋានដុសិតហើយព្រះរាជាសប្បាយប្រតិព្រះរាជាមួយជីវិតនឹងអត់ដឹងប្រពន្ធធ្លាក់រក់ទេនឹងក៏ធ្វើបុណ្យតទៅទៀតហើយនិយាយថាបបិទ្ធព្រះអង្គដ៏ចម្រើនប្រហែលមលិកាទេវីឲ្យបំបត្តិកើតឋានសួគ៌ទីនឹងណាអ្នកបានទេពួកវាធ្វើបុណ្យច្រើនណាស់ណាប៉ុន្តែវាមានពេលធ្លាក់រក់ចឹងដែរស្ដាប់បានទេញាតិញោមហ៎នឹងអូចំណុចខ្លះទៀតពួកសាមណៈព្រាមខ្លះរត់ចម្រើនឈានរហូតដល់ឃើញមានសត្វខ្លះធ្វើបន់ធ្វើបន់ហ្នឹងណាធ្លាក់នរកណាធ្លាក់នរកបងឯកភាពដែរកន្លែងហ្នឹងថាមានអ្នកធ្វើបន់ធ្លាក់នរកដូចជារឿងនាងមលិកាហ្នឹងអញ្ចឹងរឿងហ្នឹងវាមាន4ចំណុចប៉ុន្តែវាស្ដៀងគ្នាទេតែជាការសម្ដែងឡើងអំពីពុទ្ធញ្ញាណទៅវាមិនមែនឃើញតែមួយចំណែកណាមួយមនុស្សយើងសពថ្ងៃដែលយើងអត់បានត្រាស់ដឹងអីសោះណាឧបមាដូចក្មេងពីរអ្នកឆ្លោះគ្នាយើងអត់បានថាមូលហេតុមកពីអីទេដល់តែពេលយើងក្រោកឡើងឃើញទាំងពីរអ្នកម្នាក់បែកក្បាលម្នាក់បែកមុខហើយយើងទៅវិនិច្ឆ័យថានេះខុសនោះត្រូវយើងវិនិច្ឆ័យអត់បានទេណាប៉ុន្តែដើម្បីឲ្យបានវិនិច្ឆ័យត្រូវវាទល់តែដឹងរឿងរ៉ាវពីដើមមកសត្វលោកយើងដែលវាខ្វះញៀនដែលជាអតីតាំងសញ្ញាឬក៏អនាគតាំងសញ្ញាហ្នឹងដែលមិនអាចបញ្ញត្តិរឿងអីមួយបានច្បាស់លាស់ព្រោះណាដូចជាការគ្រោះថ្នាក់អវ័យអវ័យកើតឡើងដល់ជីវិតរបស់យើងខ្វះការចេះដឹងដែលយើងចេះតែបន្ទោសអ្នកដតីទៅអីទៅអត់មានការអនុគ្រោះគ្នាគេស្អប់គេនិយាយដើមអីហ្នឹងវាមិនព្រមឃើញថាផលកម្មហ្នឹងដែលយើងបានសាងពីមុនមកអីអត់យើងបន្តទៅអ្នកដន្តីបង្កើនគំរំគុំគួនក្នុងចិត្តសន្តានរបស់យើងចឹងទៅវាមិនជាការល្អទេណាតែជាការយល់ដឹងគឺសិក្សាពីជីវិតអប់រំជីវិតនេះពុទ្ធបរិស័ទយើងមានតួនាទីយ៉ាងសំខាន់គឺការសិក្សាអប់រំជីវិតខ្លួនឯងទាំងដូចញាតិញោមចង់បានសុខភាពល្អជាពិសេសគឺយកត្រូវតែយកចិត្តទុកដាក់ថែសុខភាពខ្លួនឯងបាននិយាយពីសុខភាពវិញយើងមិនមែនចង់ឲ្យគេមានសុខភាពល្អជាងយើងទេអញ្ចឹងទេទាំងអស់គ្នាគឺពិតជាចង់ឲ្យយើងខ្លួនឯងមានសុខភាពល្អជាងគេមុនណាទាំងអស់អញ្ចឹងសេចក្តីល្អក្នុងចិត្តរបស់យើងអំពើល្អយើងត្រូវតែចាប់អារម្មណ៍កែខ្លួនយើងមុនកែណាទាំងអស់អាហ្នឹងទៅជាពុទ្ធបរិស័ទល្អកុំឲ្យនិយាយថាអូនរនេះវាចេះ
អូវាអញ្ចោចុះខ្លួនយើងវាអញ្ចោដែរនោះបាននិយាយអត់ហឹមអាចារ្យនោះទៅវត្តហើយចុះតែខ្លួនយើងមិនតាន់មានសិលនោះដែលតែទៀលខ្លួនឯងដែរអត់មិនយ៉ាតែខ្លះមិនតាន់ដែរកាន់សិលបន្តិចហ៊ានតែទៀលគេអូវាអញ្ចេះវាអញ្ចោមើលតែបានប្រាក់ខែចាយនិយាយដើមគេហ្នឹងមែនទេបានប្រាក់ខែទេណាតែស្រួលចឹងអាឡូចេះតាំងនាមខ្ញុំកណាជាអ្នកចាត់ចែងកម្មវិធីបុណ្យថាអ្នកជាចំអ្នកដែលចូលរួមជាអ្នកដែលធ្វើបុណ្យនឹងចោះអឺមានការផ្ដាំផ្ញើពីអ្នកខាងក្រៅអ៊ំកណាឈ្មោះផាប៉ាឌូងហ្នឹងគាត់មានចម្ងល់គាត់ថាអញ្ចេះគាត់ថាអឺចំពោះគាត់ដែលបានផ្ញើជាថវិកាមួយចំនួនព្រមទាំងចៅចៅរបស់ម្ដាយយាយឈ្មោះមេឃបុកហ្នឹងដើម្បីមកជួយគត់គង់ក្នុងការហូបចុកការថែរក្សាឯផ្សេងផ្សេងតាំងពីឆ្នាំសកលឲ្យឡើងទៅហើយម្យ៉ាងវិញទៀតសម្រាប់នឹងការធ្វើបុណ្យហើយបើអញ្ចឹងទៅការដែលទទួលការដែលធ្វើបែបនេះតើកុសលហ្នឹងវាបានយ៉ាងម៉េចហើយបើសិនជាមិនបានវាក្នុងលក្ខណៈមួយយ៉ាងម៉េចអញ្ចឹងបងនឹងទី1ហើយទី2កណាសួរសំណួរផនកណាផ្ទាល់ក្នុងកម្មវិធីបុណ្យនេះកណានិយាយចំទៅអ្នកដែលជំហរក្នុងការចាត់ចែងឲ្យផ្សេងផ្សេងបើអញ្ចឹងទៅកណាមានការប៉ះទីហោប៉ះពូខ្ញុំប្រើពូតិចទៅហ្នឹងហើយប៉ះអ៊ំអ៊ំលោកតាលោកយាយដែលគាត់អ្នកដែលមានសិលមួយចំនួនទៅជួនកាលអាចប្រើគាត់ស្មាតទៅមិនថាមិនមានចេតនាថាប្រើមិនឯងសុំសុំទោសទៅលោកអ៊ំលោកយាយណាហ្នឹងមិនមែនថាមានចេតនាប្រើមិនគាត់ថាអ៊ំជួយធ្វើអានេះជួយធ្វើអានោះដោយថាព្រះអង្គនិមន្តមកអញ្ចឹងទៅសូមឲ្យលោកតាលោកយាយមានគិរិយាកិច្ចមួយចំពោះព្រះសង្ឃសូមកាន់ផ្កាជូបដើម្បីគ្រប់បូជានេះគឺការពាក្យមួយបង្គាប់បញ្ជាដែរតែអញ្ចឹងគឺវាមានទោសដែរឬអត់បើតាមក្នុងចេតនាចង់ធ្វើឲ្យកម្មវិធីបុណ្យមានលក្ខណៈមួយល្អប្រសើរអានឹងក្នុងចិត្តដែលភពចេញក្នុងចិត្តហើយប៉ុន្តែមើលអេរិយាបកខាងក្រៅហាក់បីដូចជាក្មេងប្រើចាស់កណាកណាអញ្ចឹងកណាចង់ឲ្យព្រះអង្គជួយបកស្រាយកន្លែងនេះតិចបងកណាមុនណាសាធុទេរឿងដែលផ្ញើប្រាក់ផ្ញើអីមកធ្វើបុណ្យស្រុកខ្មែរហ្នឹងសម្បូរញាតិញោមអ្នកសួរណានៅប្រទេសក្រៅក្រៅហ្នឹងច្រើនតែសួរអញ្ចឹងអានេះវាសម្រេចនៅលើចេតនាអ្វីត្បិតថាទានរបស់សាបរោះវាមានទានល្អមួយថាសហដ្ឋាទានណំទេតិទានឲ្យផ្ទាល់ដៃហ្នឹងជាទានល្អប៉ុន្តែវាមានលក្ខណៈដូចជាឲ្យមិនផ្ទាល់ដៃជាទានមិនល្អឧទាហរណ៍ថាបើយើងទៅខ្លួនឯងក៏កើតដែរប៉ុន្តែខ្ជិលឧទាហរណ៍ថាដាក់បាតមុខផ្ទះហ្នឹងណាបើយើងចុះពីលើផ្ទះទៅដាក់ក៏បានដែរប៉ុន្តែខ្ជិលប្រើគេឲ្យយកទៅដាក់ទៅទានហ្នឹងមិនមែនជាទានប្រណិតទេប៉ុន្តែយើងមើលទឹកចិត្តអ្នកនៅស្រុកក្រៅជួនកាលបើសិនជាប៉ុណ្្នឹងនៅទឹកមុខផ្ទះគាត់គាត់មិនមែនត្រង់នៅលើផ្ទះទេគាត់ពិតជាចុះទៅទៅដាក់ប៉ុន្តែដំណើរនេះវាមិនមែនដំណើរមកមួយផ្លេតដល់អញ្ចឹងវាសម្រាប់ពីចិត្តរបស់គាត់សម្រាប់ពីការលះរបស់គាត់អានឹងប៉ុណ្្នឹងវាច្រើនទៅតាមការតាំងចិត្តរបស់គាត់ឯនោះទេណាអ្នកញោមអ្នកផ្ញើមកគឺត្រូវតាំងចិត្តចឹងដូចជានាងវាមានឯកប្រែដែលអាត្មានិយាយមិនតាន់ចប់មិញនេះនាងហ្នឹងពេលដែលនាយសំពៅអត់ទៅប៉ុណ្្នឲ្យហើយបានសម្រេចហើយនាងក៏បានផ្ញើសម្ពុទ្ធទៅថ្វាយព្រះសម្មាសម្ពុទ្ធដែរផ្សាយផ្ញើតាមនាយសំពៅហ្នឹងឯងនៅពេលដែលបានធ្វើប៉ុណ្្នឹងពេលដែលនាងធ្វើប៉ុណ្្នឹងបរិច្ចាគទៅឲ្យនាយសំពៅយកទៅប្រគេនព្រះហ្នឹងណាប៉ុណ្្នឹងធ្វើឲ្យនាងស្លាប់ពីកន្លែងហ្នឹងទៅកើតនៅឋានតាវតឹងទៅនាងអត់បានទៅខ្លួនឯងមែនព្រោះវាឆ្ងាយណាហើយណាមួយពិភពឋានវាខុសគ្នានឹងវាអត់មានតាក់ទងថារឿងផ្ញើរឿងមិនផ្ញើអីទេវាសម្រេចនៅលើសន្តានចិត្តណាដូចជាប្រែតមួយទៀតដែលកំណាញ់អំពើណាហ្នឹងកុំនិយាយច្រើនពេក
ដែលហើយនិយាយរួមទៅវាសម្រាប់នៅលើសផ្លូវចិត្តហើយបងសួរថាដូចជាការចាត់ចែងអីនៅក្នុងកម្មវិធីបន់ហ្នឹងអាហ្នឹងវារឿងប្រើហើយនឹងរឿងដឹកនាំផ្សេងគ្នាទៅតែមួយវារបៀបដឹកនាំទៅជារបៀបធម្មទេសនាឧទាហរណ៍ថាយើងឃើញថាអំពើនឹងធ្វើទៅសមឧទាហរណ៍ថាញាតិញោមត្រូវមកថ្វាយបង្គំព្រះអីចឹងទៅមិនជាការប្រើទេនេះជាការចង្អុលបង្ហាញផ្លូវជាការប្រាប់ផ្លូវឲ្យធ្វើល្អបើរបៀបប្រើវាតើប្រើអញ្ចឹងថាប្រើហ្នឹងដើម្បីឲ្យយើងខ្លួនឯងបានស្អីមួយឬក៏ប្រើឲ្យធ្វើនេះធ្វើនោះវាមិនមែនប្រយោជន៍រួមណាណាបើយើងគ្រាន់តែប្រាប់គាត់ឲ្យគាត់បានបុណ្យដោយខ្លួនគាត់អាហ្នឹងមិនមែនជាការប្រើទេណាមិនមែនជាការប្រើទេជួនកាលដូចកូនអាចប្រាប់ម្ដាយណាអ្នកម្ដាយអញ្ជើញទៅវត្តទៅអីទៅមិនមែនប្រើទេជាការដឹកនាំម្ដាយឲ្យល្អឲ្យម្ដាយនឹងបានបន់បើសិនជាដើម្បីខ្លួនឯងមើលម៉ែហុចអានេះបន្តិចហើយនោះអានឹងប្រើផ្ទាល់ខ្លួនអានឹងចាត់ទុកជាអំពើអកុសលស ਾਲ យើងមិនបានគោរពក្នុងគុណរបស់មាតាបិតាប៉ុន្តែបើសិនជាណែនាំដូចជាសិលធម៌ត្រូវក្រោបទទួលព្រះសង្ឃត្រូវថ្វាយបង្គំព្រះត្រូវអីអីអានេះគេមិនចាត់ចូលក្នុងការប្រើទេចាត់ចូលនៅក្នុងការដឹកនាំចាត់ចូលនៅក្នុងការណែនាំឲ្យធ្វើល្អសម្រាប់ទៅជាបុណ្យកុសលទៅវិញនឹងពធទេសនាក៏ដល់ការវេលាប៉ណ្ណឹងមួយកសែតល្មមហើយក៏មួយម៉ោងល្មមដែរសូមអនុមោទនាសុខសោសាងលភតេបញ្ញឹងការស្ដាប់ព្រះធម៌ដោយល្អរមែងបាននៅបញ្ញាពុទ្ធិហាំងតហមៀងសង្កហាំងសរណង្គជាហាមិ